នេះគឺជាទង្វើរបស់ក្មួយមែនទេ ខ្ញុំធ្វើនេះគឺជារឿងធំត្រូវព្រោះអីវាបានដណ្ដើមអូនសាចេញពីខ្ញុំហើយខ្ញុំធ្វើនេះគ្រាន់តែជាការពមៀនទេ ក្មួយនិយាយនេះខុសណាក្មួយកុំអាងខ្លួនជាអ្នកមានហើយចង់បំពេញអ្នកខ្សោយណាពូនឹងរាយការណ៍រឿងនេះទៅឲ្យប៉ូលីសហើយ មេស្ទៀវដូចបងគ្មានបំណងឲ្យអូនយំទេ ហើយឯងបើចង់សុកខ្លួនណាឈប់តាក់តងសារគេ ហើយចាំ មកពីណាហ៎ក្មេងពេលអើយកូនអវី បាទម៉ា អូយអូយអូយកូនកូននៅត្រង់ណាអត់ត អូយម៉ាបើប៉ាជឿអូយ អើយកូន អីម៉ា ពួកឯងចាំទុកពួកឯងអាបាត់សាបាត់សង្គមកូនឯងមិនស្គាល់ពួកវាអត់ អត់ស្គាល់ម៉ាអត់ដែរស្គាល់ផង មិនបានវាមកវាយកូនឯងដល់កន្លែងលក់អញ្ចឹង កូនអត់ដឹងផងម៉ា មានរឿងអីណោះហើយល្អហើយដែលឯងហត់ទៅតាន់កាប់បែកចាស់ក្បាលហ្មងមកកូន អូនិយាយសុលពូ មកចាំយូរពូយូរហើយ មកស្វាត់ដែរលោកពូ ពូមកនេះគឺពូមានរឿងចង់និយាយពីរឿងកូនរបស់ពូគឺថា លោកពូបែកខ្មាក់អៀនទេលោកពូទោះយ៉ាងណាក្មួយក៏ដឹងថាក្មួយមានតម្លៃសម្រាប់គ្រួសារលោកពូដែរចុះលោកពូដាក់ថ្ងៃការខ្ញុំមួយសាថ្ងៃណាដែរ រៀបការពេលណានេះក្មួយដូចជាមានអំនួតនឹងខ្លួនឯងពេកហ្នឹងមែនទេការដែលពូមកនេះគឺពូចង់និយាយពីបញ្ហានេះនេះគឺជាទង្វើរបស់ក្មួយមែនទេ ខ្ញុំអត់បានធ្វើទេលោកពូមកចោលខ្ញុំនឹងមានផុសតាងអត់ ហើយក្មួយមានឆ្ងល់ថាពូបានរូបនឹងមកពីណាអត់ពូបញ្ជាក់ម្ដងទៀតទង្វើនេះគឺជាទង្វើរបស់ក្មួយឬក៏មិនមែនទេបើសិនជាក្មួយមិនឆ្លើយការពិតពូនឹងឲ្យប៉ូលីសស៊ើបអង្កេតរឿងនេះណា ខ្ញុំធ្វើនេះគឺជារឿងធំត្រូវព្រោះអីវាបានដណ្ដើមអូនសាចេញពីខ្ញុំហើយខ្ញុំធ្វើនេះគ្រាន់តែជាការពមៀនទេ ក្មួយនិយាយនេះខុសណាមនុស្សគឺមានសិទ្ធិស្មើគ្នាទោះបីជាគាត់ក្រគាត់លំបាកវេទនាក៏គាត់មានសិទ្ធិមានតម្លៃរបស់គាត់ដែរក្មួយកុំអាងខ្លួនជាអ្នកមានហើយចង់បំពេញអ្នកខ្សោយណាពូសូមប្រមានក្មួយម្ដងទៀតលើកនេះណាពូមិនយកទោសអស់ដំណើរដោយសារតែយល់មុខថាគ្រួសាររបស់យើងពីមុនធ្លាប់មានតំណែងតំណងល្អនឹងគ្នាប៉ុន្តែបើសិនជាក្មួយនៅតែធ្វើទង្វើបែបនេះលើកក្រោយទៀតពូនឹងរាយការណ៍រឿងនេះទៅឲ្យប៉ូលីសហើយពូលែងទុកមុខឲ្យហើយ មកតែម៉ែគេមកទៀតហើយម៉ែអើយ នេះក្មួយយើងមកកន្លែងមីងថ្ងៃនេះមានការអីហ៎ អឺមីងមួយប្រុសអញ្ជើញអង្គុយសិនមកខ្ញុំមានរឿងចង់និយាយតិចអញ្ជើញមីងអញ្ជើញដោយសារតាមរយៈនេះខ្ញុំសង្កេតឃើញថាក្មួយវីគាត់គឺជា steel man ប៉ុន្តែគឺជា steel ដែលខិតខំរកស៊ីជួយកិច្ចការឪពុកម្ដាយហើយឲ្យខ្ញុំសំទោសមីងចំពោះរឿងថ្ងៃមុនផងការដែលខ្ញុំមកនេះគឺខ្ញុំមកដើម្បីសាកចិត្ត ចង់ដឹងថាគ្រួសារមីងពិតជាចង់បានឬក៏លោភលន់ទ្រព្យសម្បត្តិពួកយើងអត់ប៉ុន្តែគឺខ្ញុំបានពិសោធន៍រួចរាល់ហើយគ្រួសារមីងគឺអត់ចង់បានដូចពួកខ្ញុំទេហើយខ្ញុំពិតជាសប្បាយចិត្តខ្លាំងនៅពេលដែលឃើញទង្វើគ្រួសាររបស់មីងធ្វើបែបនេះ មិនមែនណាក្មួយទោះបីថាក្មួយមិនមកសាក់ចិត្តគឺឆន្ទៈរបស់ខ្ញុំមិនទទួលទ្រព្យសម្បត្តិអ្នកដទៃទេខ្ញុំមិនចង់បានទ្រព្យសម្បត្តិអ្នកណាទេក្មួយទោះបីខ្ញុំក្រីក្រលក់តាមចាមខ្នល់ក៏ពិតមែនតែខ្ញុំរកដោយញើសឈាមរបស់ខ្ញុំចរិតកូនខ្ញុំល្អណាស់ក្មួយមិនដែលធ្វើបាបខ្ញុំមិនដែលបំផ្លាញទ្រព្យសម្បត្តិអីឲ្យម៉ែពិបាកចិត្តសូម្បីតែម្ដងងើបមកការងារដឹងតែជួយម៉ែរហូតយកចិត្តទុកដាក់ម្ដាយមើលថែទាំម្ដាយបានល្អណាស់ស្ទាវក៏ពិតមែនតែស្ទាវល្អណាស់ក្មួយ មិនមែនថាឲ្យតែក្មេងស្ទាវក៏អាក្រក់ទាំងអស់នោះទេក្មួយកុំច្រឡំអី វីកុំខឹងនឹងលពូណារឿងថ្ងៃមុនគឺលពូសាកចិត្តក្មួយទេប៉ុន្តែមួយរយៈកន្លងមកដែលពូតាមដានដូចជាសង្កេតមើលក្មួយគឺក្មួយ គឺជាក្មេងដែលល្អចេះរកស៊ីជួយចិញ្ចឹមគ្រួសារឪពុកម្ដាយដាក់បង្គាប់ប្រឹងរកលុយណានិយាយទៅពូសុំសរសើរអញ្ចឹងចាប់ពីថ្ងៃនេះតទៅលោកពូបើកចិត្តឲ្យស្រឡាញ់គ្នាមួយកូនពូហើយប៉ុន្តែត្រូវចាំណាមើលថែកូនពូឲ្យបានល្អ អរគុណលោកប៉ាដែលសម្រេចមកពួកកូនដែលមិនរើសអានស្ទីលឬពណ៌ ឯងនេះក្បាលខូចណាស់ទៅស្គាល់គ្នាអីតាំងពីអង្ការទេ អរគុណលោកពូដែលមិនរើសអើងខ្ញុំនិងទទួលយកគ្រួសារខ្ញុំណាលោកពូអរគុណច្រើនលោកពូ មិនអីទេ បងសន្យាថានឹងមើលថែអូនឲ្យបានល្អ